OK អ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយឥឡូវខ្ញុំបានអឺបង្ហាញនៅវីដេអូនេះដើម្បីចែកជូនបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនណាដែលចុច keyboard អត់ឮសំឡេងចេះណាបងប្អូនអាចមើលវីដេអូនេះបានខ្ញុំបានបង្ហាញនៅវីដេអូនេះដើម្បីចែកជូនបងប្អូនណាដែលអត់ទាន់ចេះបើកនៅពេលដែលយើងវាយ keyboard មិញហ្នឹងអត់ឮអញ្ចឹងបងប្អូនអាចមើលវីដេអូនេះបានមុនបងយើងចូលទៅ setting តែម្ដងបងប្អូនចូលទៅ setting យើងអូសទៅ scroll វាមើលកន្លែងសំឡេងនេះបងប្អូននេះកន្លែងសំឡេងដែលខ្ញុំគូសនេះបងប្អូនចុចចូលនឹងមកចុចចូលនឹងមកយើង scroll មកទៅលើបាទនេះកន្លែងនេះបងប្អូននេះនេះយើងចុចមកនេះកន្លែងនេះគឺយើងអត់តបើកវាអត់តលើទេបងប្អូនអានោះដល់យើងបើកទៅបាទបើកហើយយើងសាកមកមើលចុចសាមីបាទ OK វាយលើធម្មតាអញ្ចឹងបងប្អូនបាទវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូន bye bye សម្រាប់បងប្អូនណាចេះអាចមើលវីដេអូនេះហើយបើពេញចិត្តអាចចុច like និងឲ្យខ្ញុំម្នាក់មួយមកបងប្អូន។